ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូចំណេះដឹងទាក់ទងនឹងសុខភាពនៅក្នុងវីដេអូនេះយើងនឹងធ្វើការសិក្សាទាក់ទងទៅនឹងឱសថមួយដែលមានឈ្មោះថា Ecefuryl 200 មីលីក្រាមដែលមានសារជាតិសកម្ម Nifurozaxide ឱសថ Ecefuryl គឺសារជាតិសកម្ម Nifurozaxide 200 មីលីក្រាមឱសថនេះត្រូវបានគេប្រើសម្រាប់ព្យាបាលជំងឺរាគស្រួចស្រាវប៉ុន្តែលាមកពុំមានឈាមឬក៏សម្បោរទេហើយក៏អត់មានរោគសញ្ញាក្តៅខ្លួនដែរហើយចំពោះរបៀបប្រើឱសថនេះគឺយើងលេបតាមមាត់ហើយលេបម្ដងមកគ្រាប់រៀងរាល់6ម៉ោងម្ដងហើយប្រើប្រាស់តែរយៈពេល3ថ្ងៃផលរំខានរួមមានវាអាចធ្វើឲ្យមានប្រតិកម្មដូចជាកន្ទួលរមាស់ហើយជាដើមហ្នឹងហើយចំណុចដែលយើងត្រូវប្រុងប្រយ័ត្នចំពោះអ្នកជំងឺដែលមានប្រតិកម្មជាមួយឱសថ hypersensitivity ដែលមានសារជាតិសកម្ម Nifurozaxide ជាមួយសាការ៉ូសឬក៏ fructose ហាមប្រើឱសថនេះលើសកម្រិតប្រើប្រាស់និងរយៈពេលប្រើប្រាស់នៅក្នុងវេជ្ជបញ្ជាហាមប្រើឱសថនេះជាមួយសារជាតិដែលមានអាកុលករណីដែលមានរោគសញ្ញាក្តៅខ្លួនហើយលាមកមានសភាពខុសធម្មតាដែលមានឈាមឬក៏សម្បោរនឹងអ្នកជំងឺត្រូវតែទៅជួបគ្រូពេទ្យជាបន្ទាន់ដំបូងមានតែត្រូវសម្រាប់ព្យាបាលនៅផ្ទះគឺមិនត្រូវពិសាផលិតផលដែលផលិតពីទឹកដោះគោមិនត្រូវបរិភោគបន្លែឆៅឬចំណីអាហារដែលមានជាតិហឹរទេអ្នកជំងឺត្រូវពិសាទឹកឆ្អិនឲ្យបានច្រើនឬក៏ប្រើប្រាស់សូលូស្យូងស្រូត្រូវដាក់ឱសថឲ្យផុតពីដៃកុមារនៅក្នុងបន្ទប់ដែលមិនមានសំណើមនិងសីតុណ្ហភាពខ្ពស់ដើម្បីបង្ការកុំឲ្យកើតជំងឺនឹងសារជាថ្មីម្ដងទៀតអ្នកជំងឺត្រូវតែលាងដៃជាមួយនឹងសាប៊ូមុននឹងពិសាអាហារនិងក្រោយពេលបន្ទាប់បង់លាមកពិសាអាហារដែលចម្អិនបានល្អនិងបន្លែផ្លែឈើដែលលាងបានស្អាតបត់ជើងនៅក្នុងបង្គន់អនាម័យនិយាយទាក់ទងទៅនឹងសកម្មភាពរបស់ឱសថក្នុងការព្យាបាលជំងឺគឺឱសថ Ecefuryl នេះមានសកម្មភាពប្រឆាំងទៅនឹងការលូតលាស់របស់បាក់តេរីនៅក្នុងពោះវៀន Antibacterial intestinal សកម្មភាពនេះមាននៅត្រង់ប្រហោងរបស់ពោះវៀនព្រោះតែឱសថនេះមិនបានឆ្លងកាត់កោសិកាពោះវៀនចូលទៅក្នុងប្រព័ន្ធឈាមទេដោយហេតុនេះហើយបានជាឱសថនឹងបង្ករោគសញ្ញារាគមានការថយចុះឬក៏បាត់បង់រយៈពេលយ៉ាងយូរបំផុត2 ទៅ 3 ថ្ងៃសូមអរគុណបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់ឬមួយក៏ចង់សួរអាចខមមិននៅក្នុងវីដេអូនឹងបានហើយបើសិនជាមានចំណុចខ្វះខាតឬក៏បញ្ហារអាក់រអួលមិនសមរម្យត្រង់ណាសូមមេត្តាខន្តីអភ័យទោសផងដែរសូមអរគុណ